នៅគេណាស់មិនចង់ឆាតទៅគេនឹងខ្លួនឯងនឹងដែរតែដែរគេមិននៅក្បែរយ៉ាងគប់ខ្លាណាស់ណាភ្នំណាស់រត់នៅម្នាក់ណាចូលនៅទេណាអញ្ចឹងលូកខ្លាប៉ុណ្ណាឡាខ្លាប៉ុណ្ណាសបលវាខ្មៅហើយនឹងពណ៌មើលបែរមកឲ្យចំទុំពណ៌អីគេខ្មៅហើយនឹងពណ៌ចិត្តទុំពណ៌អុចអុចអញ្ចឹងបាទឲ្យលបឃើញខ្លាមែនបាទខ្លាធ្វើមុខមិនហ៎វាដោះរោមដូចឆ្មាយញាវអញ្ចឹងអត់ទេអត់ទេស្ដាប់ទៅមួយខ្ញុំទេវីកានផាណាវេទយងសាពេលោកកម្មាយេសត្តាគីវាន់តារោហេតុកាមេនុញ្ញាំងភោជនាងសាពេអ្នកផនទូមាមាជេចសាទេអនិច្ចាវតសង្ខារាឧបតវយធម្មនុឧបាចេតបារាចាងកតិសាងវបសមាសខាជារាំងបតិយាងកាយាបតវោអិសិឆវិធុធោអបតវោញេណារោរាឆាំងកលងកលាំងណបតន្តិនគោបាលោភិវោបាទេអវាងរាជអាយងបាទេបាទេណាងបងអូនគ្រប់ងារសុខភាពអរទីមានបានជាជំរំនេះបបោមានប្រការក៏យុវណ្ណខៈអញ្ញាអីលាភលាយសម្បត្តិប្រការសម្បត្តិនោះមួយសម្បត្តិប្រការសម្បត្តិអស្ចារសម្បត្តិរលពីនសូមអរអ្នកដែលមើលវីដេអូខ្ញុំនេះសូមជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាសាទុសាអនុសាធុកបាទបងប្អូនអរគ្នាមិញខ្ញុំសុខថ្លៃឥឡូវខ្ញុំនេះម្ដងជិងម្ដងខុសអូខុសត្រង់ណាសូមអភ័យទោសខ្ញុំផងអរឌីញ៉ាំដល់ខ្ញុំលួចស្នោលួចមានចិត្តលើគេតែទូគេមិនដឹងចង់សារភាពតែខ្លាចគេខឹងខ្លាចគេចិត្តរឹងមិនព្រមតបស្នេហាតែពេលនេះរុស្រោជីវាអូនមានសង្សារក៏ជាវានៅទំនេមតែតែពេលនេះតែដឹងអូនមិនមានសង្សារចង់សារភាពស្នេហាខ្លាចវាមិនអាចទៅរួញយ៉ាងមិនសមនឹងគេគ្មានគីឡូញ៉ាឯទេហើយក៏មិនអាចឈប់ក្បែរព្រោះគេជាដួងកាយឈប់គិតស្រមៃថាបានខ្លាចជាសង្សារឈប់ប្រាថ្នាគេទៀនទៅហើយឡបគេជិតស្រ័យចំណែកជាប្រចាំគេពុនឆ្ងាយឆ្ងាយពុនផែនដីកុំតាំងសរពប្រយ័ត្នធ្លាក់ដន្តីកុំចូលពុបែកប្រគ្មាននិស័យសម័យឥឡូវគេរត់តែតែដុល្លារខ្លួនក្របែកខ្មៅរូបរាងឯងមិនសង្ហាឆាប់ដូចចេញមកគេអាមុខផានមកទៅបើតើបើនេះទៅដឹងគេមិនមានសង្សារ
ចន់សារភៀនស្នេហាតើខ្លាចវាមិនអាចទៅរួចយើមិនសមនឹងគេគ្មានគេលុយអាយទៅហើយក៏មិនអាចឈងក្បែរព្រោះគេជាដួងកាយជប់កសុំឲ្យថាបានសាជាសងសាជប់ប្រាថ្នាគេទៀតទៅហារអរគុណអត់អរហើយបាយសុបាយបាយអីបានសុបាយចឹងយូរយូរម្ដងជិះចិត្តច្រៀងហ៎ជិះចិត្តច្រៀងកូនណាភ្នំកូនឯងនៅពីក្រោយឈ្មោះភ្នំអីគេភ្នំតពួរភ្នំតពួរដែរឡើងដល់លើនោះដែរអត់ដែរអត់ទៅហងឡើងអត់ធ្លាប់បាត់តាប៉ាម៉ាក់ខ្ញុំឡើងទៅអូប៉ាម៉ាក់ឡើងទៅអីគាត់ក៏តន់ខ្ញុំក៏ខ្ញុំនៅទៅជួយទៅឡើងទៅធ្វើអីអត់ដឹងដែរអត់ដឹងខ្ញុំមកតាំងកែដល់អត់ដឹងកែទេអេកូនឯងកែបានបានឆ្នាំហើយអត់ដឹងឥឡូវ4ឆ្នាំរៀនណាទីម៉ានទី3ទី3ហើយលឺល្បីពេញភូមិពេញស្រុកថាកូនឯងខូចជាងគេហ៎ថាប់ឡាបងអត់ខូចទេហើយទេលបលបោចហ៎បាទលបលបោចហើយចូលចិត្តអីគេខ្លះចិត្តសូតសូតអីផ្សេងផ្សេងចិត្តសូតធោះទៀតបាទហើយចូលចិត្តច្រៀងបាទហើយអីទៀតនៅចូលចិត្តសិក្សាសិក្សាអូចូលចិត្តរៀនបាទរៀនអីទីបានអីបាយហើយចេះអានអក្សរនៅចេះអានសោះណាចេះខ្លះខ្លះអាចេះទៅណាគេសេមិនទៅណាគេសេមិនទៅតតអេសតហាតដាំអេសតតតអីតទៅណាទៅណាអើតតតឬតតអាខុសហើយអត់អារៀនមួយគ្រូណាថាតគ្រូចាន់ចាន់ហុងហុងចាន់អីមិនបានដាក់ឈ្មោះហុងបាទដាក់ឲ្យមកវិខូចពេកហ៎ហ៎មកវិខូចពេកមែនអត់ទេតាខ្ញុំនៅជួយខ្ញុំស៊ីលហុងស៊ីអត់កើតខ្ញុំក៏វត្តចាអឺស៊ីអត់កើតក៏វត្តចាគេដាក់ឈ្មោះហុងទៅទៀតយ៉ាងបាត់ចោលខំម៉ែវិញម៉ែដាក់វាហុងណាអាហុងហើយដល់ហុងចាំគេអ្នកដាក់ឲ្យណាគេដាក់ឲ្យបងហួរបងហួរចឹងបងហួរអ្នកដាក់ឲ្យឈ្មោះហុងចាំហ្នឹងហើយកូនឯងប្រមាណ1000ឆ្នាំទៀតជប់លលៀមហ៎ហ៎អត់ដឹងហើយអត់ដឹងហ៎បើតាមជើងលេខហោរាទូទាយវៃអតបាទាខ្ញុំណាងខ្ញុំណាងគេថាតាមម៉ែមមីគេថាខ្ញុំមមីខ្ញុំម៉ែខ្ញុំណាមមីណាមមីគេថាឆ្នាំកូនឯងកើតឆ្នាំអីមីមមីម៉ែមមីអាម៉ែម៉េចម៉ែឬមមីមមីមមីមើលបែរមកចំណែមកមមីមមីស៊ីអីហ៎ហើយដល់ប្រមាណ
ញ៉ៃទៀតត្រប់ហូចូលល្អមិនទេសាសគេនិយាយអញ្ចឹងហើយមមីនឹងដែរត្រូវកញ្ញអត់ដែររបស់ណាគេរបស់ម៉ែអត់ទេឮគេថាឈ្មោះឯងមានល្បិចច្រើនណាមានល្បិចច្រើនណាស់មែនមានល្បិចមែនមានមែនល្បិចមិនខ្លះអត់ដឹងខូចខ្លាំងហ៎បាទឮតែម៉ែវាយមួយថ្ងៃម៉ែដងមួយថ្ងៃ40,000មួយថ្ងៃ40,000បាទក៏ហក់ណាវាយម្លងម្លងអូវាយមែស្នាមគាត់វាយឡើងជើងអស់គាត់មានតែវាយអីគាត់មកពីយើងនឹងហុងចាមខូចពេកខូចមែនអត់ចាអត់ស្អើក្រាន់តែដើរលេងអត់ចូលផ្ទះហើយមួយថ្ងៃដើរលេងបានម៉ោងតែឡាវិញដើរយប់ដើរយប់ងំហើយអញ្ចឹងហើយអត់ឲ្យគេវាយហ្មងហ៎ដើរលេងដើរយប់ឲ្យគេវាយទៀតមិនទៀតឡើយហ៎ឯដល់ពេលទៅផ្ទះវិញធ្វើមុខហ្មងហើយមុខអត់ដឹងអីដែរអត់ដឹងអីដែរដាក់ធ្វើមុខដូចឆ្វាក់ដូចជ្រឹងចាំពេលម៉ែម៉ែរវាយធ្វើម៉េចកុំឲ្យគាត់វាយទៅដាក់ទៅដាក់លោកលោកស៊ីបាយហិចដេកមុនដែរអូលោកលោកស៊ីបាយហិចដេកមុនហើយយកប្រកាសដាក់រត់ក៏ដែរដាក់រត់ដែរអត់អេគេគាត់មកតាមរហូតសងមកពីពូក្មួយហងឯងអត់នេះហ្នឹងពីម្ដងពីមើលចេះចេះចេះតែមេមហើយមើលសាសូតមកមេមបៃមេមវិញមិនចេះសូតមកចេះមេ4មេ5ចេះមើលសាសូតមកមេឡើងមេមបៃបៃឡើងបៃបែបយ៉ាងដល់មួយបែបយ៉ាង24បែប4ដល់32បែប5ដល់40បែប1ដល់2ម្ដង2 2 2ដង4 2 3ដង6 2 4ដង8 2 5ដង102 6ដង12 2 7ដង14 2 8ដង16 2 9ដង18 2 10ដង20 3ម្ដង3 3 2ដង6 3 3ដង9 3 4ដង12 3 5ដង15 3 6ដង18 3 7ដង21 3 8ដង24បេប៦ដង27បើ10ដង34ម្ដង4 4 2ដង6 4 3 18 12 12 14ដង16 16ដង20 16ដង20 17ដង18 18ដង30 19ដង30 16 16ដង40អីទៀតតែទៀតហើយយ៉ាងសំសុតមាន3ទៅហើយមក3មានមួយបីដង3 7ដង15ដង38 1ដង38 7ដង51 8ដង69 9ដង72 8ដង80 9 9ដង9 9ដង18 9ដង10អេ9ដង9 9ដង18 9ដង9 9ដង18 9 8ដង9 8ដង9ដង9 9ដង18 9ដង27 9ដង36 15ដង39 9ដង398ដង56 8ដង64 84ដង72 80ដងអីអានេះចូលមេ8វិញចាបាទហងនឹងស្អីស្អីទេហងចង់ទៅអាមេរិកទេចង់ចង់ទៅជប៉ុនអត់អត់អត់ចង់ទៅជប៉ុនទេអត់មិនទេពីទៅហ៎ទៅប្រទេសខ្មែរ
អាមេរិកអត់ចង់ដែរអត់ចង់ទៅអាឡម៉ង់អត់ចាអត់ហ្វីលីពីនអត់ចង់ទៅវ៉ាស៊ីនតោនអត់ DC អត់អត់ទៅដែរអត់ California អត់ Prodesco អត់ Morio អត់ San Francisco អត់អហងអត់ចង់ត្រឹមពត់អត់អត់អញណាជប់គោចុះបាយជប់ហើយជប់ប្រមាណ100ដងទៀតបានជប់គោចអត់ដឹងអត់ដឹងឯងជប់ដើរលួចខ្មុំលួចអីគេឬអត់អេខ្ញុំដើរលួចខ្មុំអីតែឃើញយកមុនណាហ៎ឃើញយកមុនអ่ะអត់ខ្លះអត់ដឹងលួចទៅលួចខ្មុំណាពេលណាគេឃើញលាម៉ាល់ហ្នឹងសុកសុកព័ន្ធនោះហើយទៅបាយរបស់ខ្ទេចកុំនេះកុំទៅលួចថើបអាម៉ាល់លួចថើបច្រាំងលួចថើបខ្មុំអីលើអត់ហ៎អូអាម៉ាល់ខ្មុំស្រាំងធ្លាប់អស់ហើយតែអាម៉ាល់អត់ដែរតិចខ្ញុំគេធ្វើមុខមកខ្ជូតគេហ៎គេជឿគេធ្វើមុខមកជឿឯមុខជឿចាហ៎មុខដូចតាចាស់ចឹងហ៎ឥឡូវដាក់ចាន់ហុងឬក៏ចន់ហុងអស់ហុងមើលដាក់ហងអីទេមើលរត់នឹកដាក់ឈ្មោះហងហងអីគេនេះហងចាមហងចាមអីអាហ្នឹងមើលងើបមុខមើលឯងធ្វើចឹងបានអីមកវិញឯងធ្វើយ៉ាងបានអីមកវិញអាបឺអាតណើបអាតណើបងួតឯងមើលទាំងអស់គ្នាមុខនរណាដោយអាបឺបងលោកមែនមែនអីណាអីណាទៅចូលមកបើអីណាណឹងណឹងបងអីបងបឿហ្នឹងហើយដូចបងបឿមែនជួយឲ្យឯងស្គាល់ប្រកបឿវិញកាអូមុខអញ្ចឹងមកហើយប្រូបឿហើយច្រៀងបាត់ប្រូបឿមួយមកអត់ចេះទេណឹកគេណាស់ណឹកគេណាស់មិនចង់ឆាតទៅគេនឹងខ្លួនឯងនឹងដែរតែដែរគេមិននៅក្បែរយ៉ាង